ប្រទេសរុស្ស៊ីប្រកាសការជොបបានគ្នាជាថ្មីដើម្បីជម្លៀសមនុស្សចេញពីទឹកដីក្រុងអ៊ុយក្រែនដែលត្រូវបានឡោមព័ទ្ធដោយទីហានរុស្ស៊ី។ទីរុស្ស៊ីបានប្រកាសផែនការជොបបានគ្នាជាថ្មីនៅថ្ងៃពុធនេះដើម្បីអនុញ្ញាតឲ្យជនស៊ីវិលជាច្រើនពីតំបន់ជាច្រើនរបស់អ៊ុយក្រែនដែលត្រូវបានឡោមព័ទ្ធដោយกองទ័ពរុស្ស៊ីគឺមួយថ្ងៃបន្ទាប់ពីមនុស្សរាប់ពាន់នាក់ អាចារ្យចេងពីទីក្រុងមួយទៅកាន់ភីអេសានអ៊ុយក្រែនគណៈដឯកក្រមរដ្ឋមន្ត្រីអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីពីការបាញ់បតទៅលើផ្លូវជំនលាមនុស្សមួយទៀតនៅក្នុងផ្នែកខាងត្បូងនៃប្រទេសនេះរុស្ស៊ីបាននិយាយថាការចប់បាញ់គ្នានៅថ្ងៃពុទ្ធនេះនឹងអនុញ្ញាតឲ្យមនុស្សចាចចេងពីទីក្រុង كي វឈឺមីហ៊ីវ ស៊ូមីកាគីវនៅទីក្រុងម៉ារីអូប៉ូឧបនាយករដ្ឋមន្ត្រីអ៊ុយក្រែនលោកស្រីអ៊ីរីណាវ៉ារេសជុកបាននិយាយថាមនុស្ស5000នាក់បានត្រូវចម្លៀសចេញពីទីក្រុងស៊ូមីកាលពីថ្ងៃអង្គារអ្នកនាំពាក្យកងកម្លាំងក្រហមលោកអ៊ីវ៉ាន់វ៉ូស្តុន បាននិយាយថាស្ថានភាពនៅទីក្រុងមរីអូប៉ូស្ថិតនៅវិនេយសកម្មមួយនៅពេលដែលមានការសู้អំពើការច្បាំងរបស់រុស្ស៊ីទៅលើផ្លូវរបៀងមនុស្សធម៌នោះមន្ត្រីជាន់ខ្ពស់ការទូតអាមេរិកម្នាក់បានប្រាប់ពួកអ្នកយកព័ត៌មានថ្ងៃអังกฤษថាវាគ្មានភាពពិតប្រកបដោយរុស្ស៊ីប្រកាសផ្លូវរបៀងមនុស្សធម៌ចូលក្នុងតំបន់ភៀសខ្លួនប្រទេសបេឡារុស្សឬរុស្ស៊ីនោះឡើយមន្ត្រីរូបនោះបាននិយាយទៀតថាយើងនឹងសហគមន៍អន្តរជាតិអំពាវនាវ ដារូស៊ីអនុញ្ញាតឲ្យមានផ្លូវរបៀងសវត្ថិភាពនៅខាងក្រៅទីក្រុងសំខាន់សំខាន់ដើម្បីឲ្យពលរដ្ឋអ៊ុយក្រែនអាចធ្វើរំលោភទៅតាមកន្លែងនានាក្នុងប្រទេសអ៊ុយក្រែនរបស់ខ្លួនមន្ត្រីនោះបានបញ្ជាក់ឡើងថាសហរដ្ឋអាមេរិកនឹងមិនចូលពាក់ព័ន្ធខាងយោធានៅក្នុងការប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែននោះទេប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសហាមឃាត់ការនាំចូលព្រេងនិងថាមពលផ្សេងទៀត ពីប្រទេសរុស្ស៊ីកាលពីថ្ងៃអင်္ဂានៅក្នុងការសោកស្ដក់ចំពោះការឃ្លានព្រៀនទៅលើអ៊ុយក្រែនលោកប្រធានាធិបតីជូបៃដិនបានមានប្រសាសន៍ថាយើងនឹងមិនមែនជាផ្នែកមួយនៃការជួយឧបត្ថម្ភប្រាក់សម្រាប់ប្រធានាធិបតីរុស្ស៊ីលោកពូទីនធ្វើសង្គ្រាមនោះទេនៅក្នុងសារ Twitter កាលពីថ្ងៃអင်္ဂាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ាឡាឌីមៀសេឡែនស្គីបានថ្លែងអំណរគុណលោកប្រធានាធិបតីបៃដិនចំពោះការវាយប្រហារក្បាលម៉ាស៊ីនសង្គ្រាមលោកពូទីន ជាមួយនឹងការដាក់បម្រាមការនាំចូលប្រេងពីរុស្ស៊ីមកកាន់អាមេរិកលោកប្រធានាធិបតីអ៊ុយក្រែនសេលេនស្គីបានទទួលការអបអរសាទរយ៉ាងខ្លាំងពីសមាជិកសភាអង់គ្លេសនៅពេលដែលលោកបានធ្វើសនកម្មថាប្រកបដោយភាពក្លាហានតាមវីដេអូ Memorial <Sanly> ក្នុងរូបនេះបានបន្តតាម Memorial អង់គ្លេសក្នុងសម័យសង្គ្រាមលោកលើកទី2លោក Winston Churchill នៅពេលដែលលោកបានសន្យាប្រយុទ្ធតាមសមុទ្រនិងអាកាសនិងបន្តប្រយុទ្ធដើម្បីទឹកដីរបស់យើងទោះជាខាតបងប៉ុន្មានក៏ដោយ សូមបញ្ជាក់ថាលោកប្រធានាធិបតីអាមេរិកលោក Biden បានធ្វើការជាមួយសម្ព័ន្ធអនុមត្តនៃរដ្ឋដែលបានពឹងផ្អែកយ៉ាងខ្លាំងលើប្រេងរបស់រុស្ស៊ីដើម្បីធ្វើឲ្យប្រធានាធិបតីរុស្ស៊ីថាត់ក្នុងភាពអိုက်កោឲ្យសេដ្ឋកិច្ចរុស្ស៊ីដែលពឹងផ្អែកយ៉ាងខ្លាំងទៅលើការនាំចិញ្ច្រៃប្រេងនឹងអូស្មាននោះមានផលប៉ះពាល់ខ្លាំងជាមិនខានខ្ញុំបាទចិត្តសំណាងកម្ពុជាសន្តិភាពនំមជួនលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័ពសុខភាព ឧត្តមភាព firm mix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Cara Pure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់